Private Clubcard PM Clinic នឹងទទួលបានសិទ្ធិពិសេសសម្រាប់ការបញ្ចុះតម្លៃរាល់ផលិតផលនិងសេវាកម្ម PM Clinic ហើយនឹងទទួលបានការបញ្ចុះតម្លៃពីហាងផ្សេងៗជាច្រើនទៀត PM Clinic Clubcard សិទ្ធិពិសេសលើកម្រិតសម្រាប់អតិថិជនពិសេសដូចអ្នក